Assalamu alaikum wa rahmatullahi wa barakatuh. បងប្អូនទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់រាល់បុគ្គលគឺតែងតែមានការយល់សប្តិមានការយល់សប្តិល្អឬក៏ការយល់សប្តិអាក្រក់ដូច្នេះតែយើងគួរនិយាយឬក៏និទាននៃការសុបិនឬក៏ការយល់សប្តិរបស់យើងប្រាប់ទៅអ្នកដទៃដែរឬក៏អត់ចុះស្ដាប់នៅប្រសាសន៍របស់នប៊ីមុហម្មាត់សុលឡាហ៍វ៉ាលៃសាឡាមដែលគាត់បានមានប្រសាសន៍ថាអ៊ីដារ៉ាអាហាទុគុំរុយាយុហិបហាមានន័យថាប្រសិនបើនរណាម្នាក់ក្នុងចំណោមពួកអ្នកទាំងអស់គ្នាដែលយល់សប្តិឃើញសុបិនឃើញអ្វីដែលគាត់ស្រឡាញ់អ្វីដែលគាត់ពេញចិត្តនៃសុបិនរបស់គាត់ fa inna ma hiya min Allah ដូច្នេះពិតប្រាកដណាស់វាគឺជាការសុបិនដែល Allah Subhanahu wa ta'ala ទ្រង់ប្រទានឲ្យ fa lihmatillah alayha ដូច្នេះគេគួរតែសរសើរទៅចំពោះ Allah Subhanahu wa ta'ala ទៅលើការសុបិនរបស់គេវលយុហាត់ទិសពីហាហើយគេអាចនិយាយប្រាប់អ្នកដតីនិទានប្រាប់អ្នកដតីក៏ប៉ុន្តែមានការរៀបការផ្សេងទៀតថានិយាយប្រាប់អ្នកដែលយើងស្រឡាញ់ឬក៏អ្នកដែលស្រឡាញ់យើងក៏ប៉ុន្តែអ្នកដែលមិនស្រឡាញ់យើងគឺមិនគួរនិទានឬក៏និយាយប្រាប់អំពីការយល់សប្តិរបស់យើងឡើយទោះបីជាការយល់សប្តិល្អឬក៏ការយល់សប្តិអាក្រក់ហើយនប៊ីមុហម្មាត់ស៊ុលឡាឡោះអាឡៃហ៊ីវ៉សាឡាមគាត់បានមានប្រសាសន៍ថា "Wa idha ra'a ghayra dhalika mimma yaqrahu" ហើយប្រសិនបើអ្នកនោះយល់សប្តិឃើញក្រៅពីនោះមានន័យថាពីអ្វីដែលគេមិនពេញចិត្តសុបិនអាក្រក់ "Fa inna ma hiya min ash-shaytan" ដូច្នេះពិតប្រាកដណាស់ការសុបិនការយល់សប្តិនោះវាមកពីសេតានហ្វលយស្តៃមីនឆាររីហាដូច្នេះហើយនៅពេលដែលយើងសុបិនអាក្រក់ហើយយើងក្រោបមកគឺយើងសុំពីអល់ឡោះស្បានអត់តឡាឲ្យជៀសផុតពីភាពអាក្រក់របស់វាយើងថាអូទូប៊ីឡាហ៊ីមីនសេតានរ៉ាជីមយើងយល់សត3ដងហើយយើងស្ដោះខាងឆ្វេងដៃរបស់យើងហើយនប៊ីមុហម្មាត់សុលឡាឡោះអាឡៃសាឡាមគាត់បានមានប្រសាសន៍ថាវលាយស្គូរហាលីអាហាឌិនបើសិនជាយើងជុលសពអាក្រក់ដូច្នេះចូលកុំនិទានឬក៏និយាយប្រាប់នរណាម្នាក់ឲ្យសោះហ្វអិនណាហាឡាតតុរហូដូច្នេះដល់ពេលដែលយើងយល់សពអាក្រក់ហើយយើងសុំអល់ឡោះស៊ុបហានាតាឡាបញ្ជាពីសៃតានបញ្ជាពីភាពអាក្រក់របស់វាហើយស្ដោះ3ដងនៃខាងឆ្វេងដៃរបស់យើងគឺមានន័យថាការយល់សប្តិនោះគឺមិនមានការប៉ះពាល់អ្វីដល់យើងឡើយដូច្នេះហើយនេះគឺជាបណ្ដាំរបស់នប៊ីមុហម្មាត់សុលឡាឡោះអាឡៃវ៉ាសាឡាំដល់អ៊ុមម៉ាស់របស់គាត់ក៏ដូចជាយើងដូចគ្នាឲ្យធ្វើតាមការណែនាំរបស់នប៊ីមុហម្មាត់សុលឡាឡោះអាឡៃវ៉ាសាឡាំរាល់ពេលដែលយើងសុបិនឃើញអ្វីមួយទោះបីជាល្អឬក៏អាក្រក់វ៉ាសុលឡាឡោះអាឡៃនប៊ីណាមុហម្មាត់